Good evening. នេះគឺឡានដឹករូបបដិមាដែលយកមកពីប្រទេសខ្មែរមានរូបព្រំមក4រូបសម្តេចសង្ឃរាជជួនណាតព្រះបាទជ័យវរ្ម័នទី7ក្រុមក្រុមមួយនឹងរូបកំហីងព្រះធរណីប៉ុន្តែដឹកមិនបានអស់ទេថ្ងៃនេះព្រោះឡាននេះវាមិនអាចដាក់បានរូបធំជាងគេជាង20បកហ្នឹងតែបុកនេះដាក់កងណាអស៊ីណា supposed to be in the garage hey supposed ដាក់ក្នុង garage សិនទៅដាក់ក្នុង garage put in garage បានទេដាក់ក្នុង garage បានទេបុកអត់ទេយើងយកចេញអស់ហ្នឹងអូអូខេអូអូខេ that's good ជឿឡើងដាក់អូឌីអានណាយើងជួយយកពីហ្នឹងចាចាអូយើងមានអត់ទេរុញតាយើងមានអត់ទេរុញតាចាអូចៃសោមដៃនៅក្នុងអាថងកម្រាលតុកខ្ញុំយកមក3 4គូតែស្អីចៃដៃខ្ញុំឲ្យចៃតែយកទាំងអស់មកចាចៃយកសោមដៃទាំងអស់មកកន្លះកន្លះឡានអត់ទេអីវ៉ាន់នៅភ្លឺណាបើថាល្ងិតតិចទៀតយ៉ាប់ណា
ចប់កោះហ្នឹងអីកោះអាកោះហើយបាននោះអាអាកោះកេះកោះអាបោកនោះបាននោះកោះអាឈើនោះបាននោះអានឹកអានឹកបោកសភុតាចាចាហើយទៅស្រីក៏ដាក់ជួយបានថាចង់អត់បានអីមិនយើងអាចចង់ផ្អើលជាមួយនឹងអាដៃនោះបានតាយើងអាចចង់ណាយើងយកទៅនោះនៅចង់និយាយអាពេលអារូបអាគង្ហីង2ម៉ែត្រកន្លះអានោះពោះយើងចាំយើងមើលសិនយ៉ាអូខេចាំមើលទៅណាយើងឡាញ់ដាប់អោនេះខំបែកលឿអូ5មកផងអានេះហ្នឹងហ៎អូហ៎ឲ្យឲ្យពួកអានគាត់គាស់អានោះហ្នឹងគាស់បោកសភៅណាងាយជូនចូលក្នុងហ្នឹងឯងចឹងបាត់គាស់បានទេអូខេបាត់ឯគាស់ចាំដល់ក្រោយដល់ជូនដល់ក្រោយទៀតអឺអារូបយកទៅក្រោយហ៎អូឥឡូវអូទៅក្រោយភាសាទៀតហ៎អូខេអញ្ចឹងយើងគាស់តែបោកសភៅឯងគាស់តែបោកសភៅរូបអត់បាច់គាស់ឯងរូបត្រូវលើទៅអញ្ចឹងឯងអានោះស្អីគេបោកឯងហ៎អូសង្ខើលាយសង្ខាអូសង្ខើលាយសង្ខាគេណាសង្ខើតប់ហ្មងអញ្ចឹងឥឡូវធ្វើម៉េចចឹងឥឡូវចឹងហ៎អត់ទេចឹងបើអានទេអត់រើអត់កោតទេបួយតរូងនៅក្នុងទាំងអស់ឲ្យគេទៅសង្ខាយ៉ាទៅសង្ខាសង្ខាសង្ខាអញ្ចឹងបានន័យថាយើងអត់តន់រុះកោតទេអញ្ចឹងចុះស៊ីណៃថាសង្ខើស្មាសង្ខើទាំងអស់យើងមកបានមើលដល់តែមើលអំឃើញអូអូខេយើងចាំសាយកណ្ដាផងអូខេអ្នកណាសាញ់ក៏បានដែរអានៅពេលនេះម៉ោង6ល្ងាចហើយសុទ្ធអាយអៀងល្ងឹតតិចអីអត់សេចភ្លឺមើលឃើញអាប់ប៉ុន្តែយើងស្រូបដឹកជញ្ជូនចុះពីឡានអស
អានេះបោកស្រួលបួនណានេះបោកមិនស្អីអានេះនេះបោកចិត្តហ្មងប្រហែលជាព្រំដឹងសភៅជាង20កេះហ៎សភៅជាង20កេះហ៎ចាសភៅគ្រប់មុខចាក៏បត្រៃបីដកអីហ្នឹងឯងអឺអត់យើងអត់ចង់ធ្វើអីបានទេព្រោះរូបចម្លាក់នៅពីក្នុងសភៅនៅខាងខាងណាបោកសភៅនៅខាងខាងណាឡោះឲ្យយើងអត់តន់បំបែកបានទេអញ្ចឹងនៅជូនភាសាទៀតយកទៅដាក់នៅក្នុងនោះអូប្រមាណបោកអូ7មកនេះតោះ2នាក់អ្នកចេះ2នាក់ណាណាអានេះដូចនេះឆ្ងាយណែអូចូលទីទៀតហ៎អូអូអូខេអានេះបានថាស្តាស់ទាំង2នាក់ណាបានអ្នកជំនាញខាង forklift 2នាក់ដែរបានមកជួយវ៉ាវអានេះស្អីខ្លះទេណោះអានេះ2ចောက်គ្នាហ្មងវាជារូបទាំងជំនួយនៅលើអូសាញអូអញ្ចឹងហ៎មកច្រឡាក់អូអូបលាំងបលាំងយ៉ាបាយបលាំងហើយអូហ៎យ៉ាអស់ហើយណា The last one នៅមួយបបទៀតអូបបទៀតអានេះ2បបអូយ៉ាប៉ិនយើងយកតែមួយដែរម្ដងមួយយកតែ2ទេលើកតែ2ទេបាយនេះងន់ជាគេណែឡើងឡានឡើងហើបនេះតាយកត្រួតពីតែម្ដងSo that the last one? Yeah. Are you still have a one more tomorrow, right? Tomorrow so you gonna come tomorrow? Yeah.
No, it's a different driver. ប៉ុន្តែឯងមកអាចបើកបានហើយនេះចឹងណាខ្ញុំបើកបើកបានអញ្ចឹងស្អែកមិនបាច់បញ្ជាក់ថាមានអ្នកបើកមកជួយអូខេតើវាមកវាចេះបើកអូខេអូខេ He know how to drive that he drives ចាំអានេះឲ្យវារហូតទៅដល់ចាំពីលើនេះចាំឡើងស្ត្រុតឡានណាបាទបាក់បាយអូអូមកចឹងអត់ជុំបាទ Finally Yes the last one ហ៎ What's that try ប៉ុន្តែនៅតែធ្ងន់មានដាក់រូបចម្លាក់អូដាក់រូបចម្លាក់មួយនៅក្នុងរូប I think maybe go all the way to the other back ទៅស្នៃទៅមុនទៅប្រាប់ស្នៃទៅមុនទៅតាមបីប្រាប់កន្លែងដាក់ណោះអូស៊ីណា you can do that អូណោះស៊ីណាអីសាំងកុំអូខេ can you hold that for me okay sorry sign and print right at the bottom okay here right here yeahZP? PA, CP. Okay. Okay. So, tomorrow what time? I have no idea. Because it's before 8. Yeah, because of this forklift, I can turn it back. They're going to take it. 8 to 12, they come pick them up at their forklift. 8? Yeah. Eight. No, eight in the morning? In the morning, yeah. Would they run from an AZ rental? Uh-huh.9 pieces oh hello mấy vậy chưa thôi mà thôi ra rồi
តរួយហ៎គាត់ក្លឹបជាប់ផងអូខ្ញុំថាឲ្យយកទៅដាក់ចិត្តនឹងឲ្យហើយដែរអត់បន្លឺនោះចេះ4 clip ផងផងដីផងដីហើយចាំតាមខ្លួនអត់អត់យើងអូយខ្ទេចហើយខ្ទេចហើយចេះតើរីដួយអត់ដែរលោកថាអឺអរុញរុញរុញមួយមួយអត់អត់ប្រើ4 clip ទេរុញប្រដាប់ប្រដាយើងរុញហ្មងព្រោះមួយមួយស្រាលដែរសោះសោះឥឡូវឥឡូវអេផុតផុតនៅលើអាហ្នឹងវ៉ារោយដល់ចឹងផុតនៅអឺអាហ្នឹងវាធន់នេះអើទៅថាថាសក់ហុំមិនទៅទៅកើតឈប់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 គេសាក់មួយសិនខ្ញុំថាដីហ្នឹងវាអត់ដូចវាមិនផុងទេខាផុងម្ដងហើយតើសាក់មើលអត់មានអីវ៉ាន់ផុងអត់មានអីវ៉ាន់ផុងផុងម្ដងកន្លែងនោះផុងអាកន្លែងទឹកកន្លែងខាងក្នុងដើមឈើយ៉ាអត់អីអត់អីកន្លែងនេះវាណែនអូតាជាក់ស្រួលតោះហើយយកខាងមកខាងពេញម្ដងចែយកខាងមកដាក់បណ្ដោយទៅអត់អីអត់អីអត់អីអានឹងមកដល់ហ្នឹងឯងអស់មកដល់ហ្នឹងហើយYeah, can you take all of them down? Yeah, when I talk to them, you should bring them all. Yeah, right here. Yeah. They put out there. No, I don't know because of the dirt. Look at it. Okay, yeah.ចុះលោកប្រាប់ប្រាប់ចឹងហ៎លោកប្រាប់ឲ្យដាក់កន្លែងហ្នឹងហ៎ស្អីណានេះលោកតាភូមិហ៎លោកតាក្រុមអឺលោកតាកាន់ត្រូត្រូអូដាក់ដាក់ក្រុមងុយកាន់ត្រូក្រុមងុយហ៎កាន់ត្រូសំអាចជម្រាបលាហើយស្វាញ់កុំលាព្រោះលង្កត់ហើយមើលលែងឃើញហើយថ្ងៃលិចស្រឹមបាត់ហើយនៅសល់តែពន្លឺជះបន្តិចបន្តិចហើយការងារក៏មិនទាន់រួចដែរយើងនៅបង្ហើយការងារទៀតត្រឹកដឹកជូនយកមកទុកខាងក្រោយគាត់អឺប៉ុន្តែអឺមើលកលែងឃើញដែរដាក់ជញ្ជូនមិនទាន់រួចរាល់ទេនៅត្រូវបន្តយកទៅដាក់នៅខាងក្រោយគាត់
ដឹងតែប្រហែលបានប្រហែលអញ្ចឹងប៉ុណ្ណោះនៅ2ទៀតណាសាក់បើកមក sensor តិចដឹងអឺយប់ហើយនៅឥឡូវនេះ so we មើលអត់ឃើញឃើញស្ទងស្ទងហើយយើងដឹកជញ្ជូនបាន1 2 3 4 5 6 7ហើយ2ទៀតទាំងអស់នេះគឺជាមានរូបបដិមាប្រហែលជា5សម្រាប់ដាក់នៅចំរង្វង់មូលមួយមួយដែលយើងកំពុងតែរៀបចំជាធ្វើរៀងរាល់ចុងសប្តាហ៍
ទេរូបកាមើដោះចេញមកលើកបាទេរូបអឺបានបើវិញខ្ពស់ជាងគេតារូបអនាងកុងហេងធរណី2 2ម៉ែត្រកន្លះអឺ2ម៉ែត្រកន្លះប្រហែលជាចុះបើយើងអឺ return អានោះវិញឲ្យបានអីដឹកនៅសល់តែមួយទៀតទេជាចុងក្រោយនោះនឹងរួចរាល់ស្អែកត្រូវតែអឺរៀបចំបើកអឺកេះបើកអឺអាទីបោករុំនឹងឈើអូនេះនេះជាអឺចុងក្រោយហើយបោកចុងក្រោយជើងនេះជើងបលាំងគេហៅបលាំងណាបលាំងបលាំងព្រះអូខេអាអាកាមកគេ stuck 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 អីវាវាទៅអា stone ណាអូផងទៀតណាប្រហែលជើងហ៎អូតិចផងនៅនឹងកុនបណ្ដាយវាស្រត់ដីស្រត់ដីអូខេឆ្ងាយពីគេបន្តិចមួយទៅអូខេហើយហើយអស់ហើយព្រោះនេះស្មុនណាខ្ញុំកក់ clip អូមើលរូបអីប្រចាំងមើលប្រចាំងមើលក្នុងនឹងអីអូអានេះសភើបោកសភើនៅស៊ីណាដាក់ហ្វូនស៊ីណាអីមកមើលអត់អូបោកសភើ9ប្រមុខ4អត់ប្រមុខ4ណាអត់មានណាបើកភ្លើងអាក្រោយនេះអូ sensor sensor ប្រមុខ4ណាយ៉ាប្រមុខ4យ៉ានេះក្រោយគេនេះមួយអឺក្រោយប្រមុខ4ចឹងនេះនេះអូអូខេយ៉ាអូហា sensor អាពីងយ៉ាប្រមុខ4អូខេហើយហើយនៅបន្តទៅថ្ងៃស្អែកទៀតព្រោះអត់តានរួចរាល់ទេអូខេ thank you very much ឯងមើងរឹងអីគេនោះអស់ហើយដឹងញ៉ាំអស់ហើយដឹងថាចាអាកឡូអូអូនៅពីបីចំណិតទេអូយ៉ាលេលេយ៉ាសម្រាប់ពីទៅផ្ទះយកឆ្អាក់ខាងឲ្យគេស្រួលពោះគេដឹងបោកមកស្អាតទៅផ្ទះស្អែកមកវិញចំណាំចំណាំអីអត់អត់ថ្មីទេប៉ុន្តែវាវាបោកទឹកស្អាតអស់ហើយអត់អត់ថ្មីទេចាពេលបោកទឹកស្អាតហើយអានេះដើមការងារយកអូខេអរគុណច្រើនខ្ញុំចូលដែរអូខេយើងចូលមកក្នុងវិញហើយអូខេចា